Nơi cơ nông video môn bà dì mất đằng hai thà ở đây thua bụi kịch mình cho chất nâng mình quan trô xa bia nụ tỷ. Hai cái chặt tục xa bia chia xa rộng bọc bụi văn nạ tiệp. Rồi hốt đó kịch đùa rồi lúm. Hai thất cao ông ca cực cồng rộng bọc rốm. Có bụi rộng mang kết đôi chi chun chít kịch này đài. Bụi kì ai tùm lai lơ xa bật nơi Italy. Đại nẹ phạc tay xua thà chì vàng. Nẹ bà vật xa bù ràn rộng mang bàn xa xê thà đâm bay thuê chì thê xa chạy phạc. ពួកព្រៃបានបាត់ស្រាអាក្រក់អាក្រីម្យ៉ាងមួយប្រភេទពីស្រូវសាលីដែលខុសពីស្រារបស់ពួករ៉ូមអធិរាជូលៀនបានសរសេរកំណាប្រៀបធៀបបែបបង្អែបថាក្លិនស្រាក្រអូបដូចទឹកដមផ្កាហើយមីយ៉ាស្អុយដូចជាក្លិនជាមនៅក្នុងសម័យរ៉ូមគ្រប់គ្រងអឺរ៉ុបពីម្ភៃប្រាំពីឆ្នាំមុនគ្រីស្ទសករាជដល់គ្រីស្ទសករាជ1400ហាសបីទោះស្រាបៀមិនត្រូវបានគេឲ្យតម្លៃដូចនៅមេសូពូតាមៀនិងអេហ្ស៊ីបក៏ដោយ ប៉ុន្តែស្រាបៀនៅតែមានគេផលិតនិងទទួលទាននៅតាមភូមិស្រុកឬទីប្រជុំជននៃជនជាតិដទៃក្រៅពីក្រិកនិងរ៉ូមដូចជាពួកបាបារៀនដែលជាបុព្វបុរសអាឡឺម៉ង់នេះជាដើមគោលសម្ព័ន្ធបាបារៀនឬពួកអាឡឺម៉ង់ចាប់ផ្ដើមវាយលុកលើចក្រភពរ៉ូមនៅឆ្នាំ900រហូតបង្កើតបានអាណាចក្រហ្វ្រង់គីនៅ400ឆ្នាំក្រោយមក បាទតាមកំណត់ត្រារបស់រូម៉ាំងពួកអាឡឺម៉ង់ទំនងជាចេះបាត់ស្រាតាំងពីមុនបង្កើតអាណាចក្រមកម្លេះហើយត្រូវបានគេអះអាងថាមានរសជាតិឆ្ងាញ់ផងប៉ុន្តែមិនសូវមានការរីកចម្រើនដោយសារពួកអាឡឺម៉ង់នៅជាកុលសម្ព័ន្ធនៅឡើយចំណែកអាឡឺម៉ង់ទទួលស្គាល់ខ្លួនឯងថាស្រាបៀរចាប់ផ្ដើមពេញនិយមនឹងរីកចម្រើនខ្លាំងនៅម្ដុំចុងសហស្សវត្សគឺប្រហែលជាចុងឆ្នាំ900នឹងដើមឆ្នាំ1000 គេបានរកឃើញភស្តុតាងខ្លះពីវិហារសាសនានៅភាគខាងត្បូងអាឡឺម៉ង់ដែលបានបិទស្រាបៀរហើយមានឈ្មោះនៅសល់ដល់សពថ្ងៃដូចជា Kloster Angdich, Santa Gallen-Weihenstephan ឬ Waltenburg ពួកគេជឿថាផឹកស្រាស្រួលជាងផឹកទឹកវាមានជីវជាតិនិងកាឡូរីខ្ពស់ធ្វើឲ្យមានកម្លាំង សូម្បីតែក្មេងក៏គេគិតថាល្អឲ្យផឹកដែរដោយសារវាធ្វើឲ្យក្មេងបានយំ ស្រាបៀរកាន់តែរីកចម្រើនខ្លាំងបន្ទាប់ពីអាឡឺម៉ង់បង្កើតឲ្យមានច្បាប់ស្តីពីភាពបរិសុទ្ធនៃស្រាបៀរនៅក្នុងឆ្នាំ 1516 នៅទីក្រុង Ingolstadt នៃរដ្ឋបាវារីប្រទេសអាឡឺម៉ង់បង្កើតដោយមេដឹកនាំរបស់រដ្ឋនេះគឺ Wilhelm IV ឬហៅថា William ទី 4 ច្បាប់នេះបានកំណត់ជាក់លាក់អំពីគ្រឿងផ្សំសម្រាប់បិទស្រាបៀរដោយមានតែស្រូវសាលីការហូបនិងទឹកស្អាត ប្រមាណជា 300 ឆ្នាំក្រោយអ្នកវិទ្យាសាស្ត្រអាឡឺម៉ង់និងបារាំងបានរកឃើញសមាសធាតុពីរយ៉ាងនៅក្នុងស្រាបៀរទី 1 គឺសមាសធាតុដែលអណ្តែតឡើងលើគេហៅថា Saccharomyces cerevisiae និងមួយទៀតដែលលេចចុះហៅថា Saccharomyces salzburgensis សមាសធាតុពីរយ៉ាងនេះត្រូវបានគេយកទៅបណ្តុះធ្វើជាមេស្រាបៀរដើម្បីទុកនិងនាំចេញទៅផលិតនៅកន្លែងផ្សេង ច្បាប់ស្តីពីភាពបរិសុទ្ធនៃស្រាបៀរបានធ្វើឲ្យវិស័យស្រាបៀរអាឡឺម៉ង់កាន់តែមានទំនុកចិត្តនិងគាំទ្រយ៉ាងខ្លាំងពីមនុស្សជាតិជាពិសេសប្រជាជនដែលនិយាយភាសាអាឡឺម៉ង់នៅសតវត្សរ៍ទី 19 ជនជាតិឆែកបានរកឃើញរសជាតិស្រាបៀរថ្មីមួយដែលស្រាស្រទន់ស្រួលផឹកនិងមានពណ៌ថ្លាជាងមុនគេហៅថា Pilsner ឬ Pilsner សម័យនោះក៏ជាពេលដែលគេហៅថាបដិវត្តស្រាបៀរដែរព្រោះពីលសនាជោគជ័យយ៉ាងខ្លាំងក្នុងការនាំចេញទៅក្រៅទ្វីបហើយជនអន្តោប្រវេសន៍អាឡឺម៉ង់តែងជាប់លំដាប់ថ្នាក់លេខ 1 ខាងបិទស្រាបៀររហូតដល់ឆ្នាំ1980អាឡឺម៉ង់បានក្លាយជាប្រទេសដែលល្បីល្បឿនខាងស្រាបៀរឆ្ងាញ់ជាងគេនៅទូទាំងពិភពលោក បាទទោះបីចាប់តាំងពីឆ្នាំ1990មកស្រាបៀរអាឡឺម៉ង់ហាក់ដូចមិនមានការកើនឡើងក្តី ប៉ុន្តែស្រុកនេះនៅតែរក្សាឈ្មោះជាស្ដេចស្រាបៀរដដែល នៅវីដេអូក្រោយនឹងបានបរិយាយសង្ខេបអំពីការផលិតស្រាបៀរ